រដ្ឋាភិបាលថៃបារម្ភពីផលប៉ះពាល់លើវិស័យទេសចរក្រោយទេសចរជនជាតិវៀតណាមស្លាប់ដោយសារថ្នាំពុលនៅសន្តាគារលំដាប់កាយ5រដ្ឋាភិបាលហាក់បានសម្ដែងក្តីព្រួយកង្វល់អំពីផលប៉ះពាល់ជាថ្មីម្ដងទៀតលើវិស័យទេសចររបស់ខ្លួនបន្ទាប់ពីភ្ញៀវទេសចរជនជាតិវៀតណាម6នាក់បានស្លាប់ក្នុងសន្តាគារលំដាប់កាយ5នៅកណ្ដាលទីក្រុងបាងកកតែម្ដងនៅល្ងាចថ្ងៃអង្គារកន្លងទៅនាយករដ្ឋមន្ត្រីថៃសេដ្ឋាថាវិសិនដែលឡើងកាន់តំណែងជិត1ឆ្នាំដែលបានប្រឹងប្រែងយ៉ាងខ្លាំងក្នុងការទាក់ទាញទេសចរបរទេសឲ្យចូលមកទស្សនាប្រទេសថៃបានទៅដល់កន្លែងកើតហេតុបណ្ដាលឲ្យជនជាតិវៀតណាម6នាក់ស្លាប់បាត់បង់ជីវិតដោយសារថ្នាំពុលរដ្ឋាភិបាលថៃបានធ្វើការលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍រួមមួយថានាយករដ្ឋមន្ត្រីថៃបានបញ្ជាឲ្យគ្រប់ភ្នាក់ងាររបស់រដ្ឋចាត់វិធានការឲ្យបានឆាប់រហ័សដើម្បីបញ្ជាផលប៉ះពាល់ដល់វិស័យទេសចរនេះបើយោងតាមប្រព័ន្ធផ្សព្វផ្សាយជាច្រើនផ្សាយនៅពេលមុននេះករណីស្លាប់ដោយសារថ្នាំពុលនេះកើតឡើងនៅសន្តាគារលំដាប់កាយ5នៅសង្កាត់អផាតធំនៅវេលាម៉ោង5កន្លះពេលល្ងាចរដ្ឋាភិបាលថៃដឹកនាំដោយនាយករដ្ឋមន្ត្រីថៃសេដ្ឋាថាវិសិនបានប្រឹងប្រែងស្ដារសេដ្ឋកិច្ចរបស់ខ្លួនដោយធ្លាក់ដុនដាបដោយសារតែវិបត្តិ COVID-19 តាមរយៈកម្មវិធីទាក់ទាញទេសចរបរទេសឲ្យចូលមកទស្សនាប្រទេសថៃដូចជាការលើកលែងទិដ្ឋាការរយៈពេលយូរដល់ប្រទេសចិនប្រទេសកាសាស្ថានប្រទេសឥណ្ឌានិងប្រទេសជាច្រើនទៀតនៅលើពិភពលោកបើទោះជាយ៉ាងនេះក្តីវិស័យទេសចរប្រទេសថៃហាក់រងផលប៉ះពាល់ធ្ងន់ធ្ងរដោយសារតែអំពើហិង្សាដូចជាករណីបាញ់រះនៅផ្សារទំនើបក្នុងទីក្រុងបាងកកកាលពីត្រីមាសទី4ឆ្នាំមុនដែលបណ្ដាលឲ្យភ្ញៀវទេសចរចិន4នាក់បានស្លាប់និងរងរបួសអញ្ចឹងអាចនិយាយបានថាបងប្អូនណាបើមានករណីពលស្លាប់នៅសន្តាគារលំដាប់កាយ5ណាប្រិមត្តចឹងមិនធម្មតាទេបាទមិនធម្មតាទេតកតងបាទតនឹងព័ត៌មានប្រិមត្តចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងជាចុងក្រោយបាទសូមជម្រាបលាប្រិមត្ត